បាទជំរាបសួរពុកម៉ែបងប្អូន25ខាត់ក្រុងបាទថ្ងៃនេះខ្ញុំបាទជាងចម្លាក់ប្រមាណនេះបាទនាំមកដល់បាទអាស្រមរបស់លោកគ្រូជ័យធនបាទដែលលោកគ្រូគ្រប់គ្រងនៅស្នាមដៃស្រោបបន្តោងរបស់ខ្ញុំបាទជាងចម្លាក់ប្រមាណនេះហើយនេះគឺជាឈុតតួអង្គពិសេសមែនតែនពុកម៉ែបងប្អូនបាទម៉ូតនេះគឺថ្មីសម្រាប់ពុកម៉ែបងប្អូនដែលគាត់ចង់បាទលេងជាត្បូង7ពណ៌ត្បូងស្រីលង្កាអានេះ color ពិសេសពុកម៉ែបងប្អូនបាទដូចត្បូងធម្មជាតិអញ្ចឹងពុកម៉ែបងប្អូនដែលគាត់តែងតែរត់កន្លែងខ្ញុំនៅកន្លែងចាស់បាទគឺយើងបដូរហើយគឺយើងមកកន្លែងថ្មីបាទផ្លូវបាទ420ផ្ទះ 3A 3B សង្កាត់បឹងតបែកស្ទប់មកដល់ស្ទប់លូបឹងតបែកពុកម៉ែបងប្អូនគឺមកដល់សាលាសវណ្ណភូមិពុកម៉ែបងប្អូនណាខាងកើតសាលាសវណ្ណភូមិផ្លូវ420ផ្ទះលេខ 3A 3B ហើយបងបងក៏អាចអេតលេខខ្ញុំតាម Telegram បានដែរ099 8677 78 081 8677 78បាទសង្ឃឹមថាពុកម៉ែបងប្អូន25ខេត្តក្រុងគាំទ្រជួយ like share នៅអ្វីដែលជាស្នាដៃកូនខ្មែរអរិយធម៌របស់ខ្មែរយើងបាទនេះសិតសឹងតែជាបាទទាំងក្បាច់ទាំងរចនាបថគឺយើងសិតសឹងតែគិតបាទពិចារណាដកស្រង់ពីសភៅក្បាច់របស់ខ្មែរយើងពួកម៉ែបងប្អូនណាបាទហើយអរគុណសម្រាប់ការជួយ like share និងការគាំទ្របាទរបស់ពួកម៉ែបងប្អូន25ខេត្តក្រុងបាទទោះពួកម៉ែបងប្អូនអត់បានយកមកឆ្លាក់មកស្រោបថ្ងៃនេះមែនពួកម៉ែបងប្អូន save វីដេអូមួយទៅពួកម៉ែបងប្អូនបាទខ្លាចថ្ងៃក្រោយទៅចង់មើលម៉ូតបាទចង់បានម៉ូតហ្នឹងគឺពិបាកចឹងសាវមួយឬសាមួយពួកម៉ែបងប្អូនបាទដើម្បីបានវីដេអូផ្សេងៗទៀតពួកម៉ែបងប្អូនគឺបាទគឺស្រួលរមែនតើបាទហើយអរគុណសម្រាប់ពួកម៉ែបងប្អូនអេត Telegram បាទឆាតមក Telegram ខ្ញុំបានបាទដែលពួកម៉ែបងប្អូនអេត Telegram គឺស្រួលខ្ញុំបានសែនទីតាំង location ជូនពួកម៉ែបងប្អូនបាទហើយម៉ូតមួយមួយគឺពួកម៉ែបងប្អូនអត់មានម៉ូតពួកម៉ែបងប្អូនអាចជួយមកដល់ទីតាំងផ្ទាល់បាទគឺយើងប្រឹក្សាយោបល់ជូនពុកម៉ែបងប្អូនបាទអញ្ចឹងពុកម៉ែបងប្អូនលើបារម្ភអីដែលគាត់មានរបស់បានអសពីដូនតាដឹងស្រោបម៉ូតអីបាទលេងឌីហ្សាញទីកွာម៉ូតអីអញ្ចឹងបងបងអាចអញ្ជើញមកដល់ទីតាំងផ្ទាល់បានខ្ញុំបាទជាងចម្លាក់ប្រមាណនេះក៏សូមអរគុណសូមជម្រាបលាបាទ